លោកនាងកញ្ញាជាទីមេត្រីស្ថានភាពចាក់ក្រោយថ្ងៃបោះឆ្នោតបើសិនជាមិនមានការដោះស្រាយរួចរាល់នោះទេចាវិស័យជាច្រើនអាចនឹងមានការជាប់គាំងក្នុងនោះចំពោះការវិនិយោគទៅលើវិស័យអចលនទ្រព្យក៏នឹងរងផលប៉ះពាល់ផងដែរក្រោយពីការបោះឆ្នោតនៅកម្ពុជាគេសង្កេតឃើញថាវិស័យអចលនទ្រព្យហាក់បីដូចជានៅត្រឹងបន្តិចហើយការវិនិយោគទុនលើវិស័យអចលនទ្រព្យនៅក្នុងប្រទេសវិញអាចនឹងមានផលប៉ះពាល់ខ្លះបើសិនជាស្ថានភាពក្រោយការបោះឆ្នោតនៅមិនទាន់ដោះស្រាយរួចនោះទេនេះបើយោងតាមប្រសាសន៍របស់លោកឌិតចាណាប្រធានគ្រប់គ្រងទូតក្រុមហ៊ុនអចលនទ្រព្យ VMC មានប្រសាសន៍ឲ្យដឹងកាលពីរសៀលថ្ងៃទី27ខែសីហាឆ្នាំ2013នៅរាជធានីភ្នំពេញលោកឌិតចាណាបានបន្តថាតើតើនឹងវិស័យអចលនទ្រព្យមុនការបោះឆ្នោតនិងក្រោយការបោះឆ្នោតទាំងអ្នកវិនិយោគក្រៅស្រុកនិងក្នុងស្រុកក៏ដូចជាអ្នកប្រកបមុខរបរផ្នែកវិស័យអចលនទ្រព្យរួមទាំងម្ចាស់អចលនទ្រព្យគឺសុទ្ធតែមានសុទ្ធតិនិយមនិងមានអារម្មណ៍ថាទីផ្សារអចលនទ្រព្យអត់មានផលប៉ះពាល់នោះទេដោយកាលពីមុនបោះឆ្នោតទីផ្សារអចលនទ្រព្យកំពុងតែមានស្ថានភាពកើនឡើងហើយយើងសង្ឃឹមថាក្រោយការបោះឆ្នោតរួចសកម្មភាពទិញលក់ជួលនិងការវិនិយោគផ្នែកនេះនៅតែមានការកើនឡើងប៉ុន្តែជាក់ស្ដែងបន្ទាប់ពីការបោះឆ្នោតសង្កេតឃើញថាវិស័យអចលនទ្រព្យហាក់បីដូចជានៅត្រឹងបន្តិចមូលហេតុត្រង់ថាអ្នកវិនិយោគទាំងនៅក្នុងនិងក្រៅស្រុកមានសភាពអល់ឯកមិនទាន់បោះទុនដោយតាមគម្រោងមួយចំនួនដែលគ្រោងនឹងចាប់ផ្ដើមធ្វើបន្ទាប់ពីការបោះឆ្នោតរួចនោះរហូតមកដល់ពេលនេះនៅមិនទាន់ចាប់ផ្ដើមនៅឡើយទេដោយសារពេលខ្លះអ្នកវិនិយោគទាំងនោះរងចាំមើលពីស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាដូច្នេះបើស្ថានភាពនយោបាយឆាប់មានភាពជាធម្មតាល្អប្រសើរឡើងវិញនោះគេនឹងចាប់ផ្ដើមវិនិយោគឡើងវិញទាំងនៅក្នុងស្រុកនិងក្រៅស្រុកផងដែរប៉ុន្តែបើស្ថានភាពនៅយូរប្រហែលជាអាចមានផលប៉ះពាល់ខ្លះដោយសារអ្នកវិនិយោគក្រៅប្រទេសមួយចំនួនអាចពន្យាពេលដាក់ទុនឬក៏មានអ្នកវិនិយោគមួយចំនួនទៀតអាចបង្វែរទុនទៅវិនិយោគនៅក្នុងប្រទេសផ្សេងទៅវិញប្រធានគ្រប់គ្រងទូតរបស់ក្រុមហ៊ុនអចលនទ្រព្យ VMC រូបនេះបានបញ្ជាក់ទៀតថាស្ថានភាពវិស័យអចលនទ្រព្យនៅឆ្នាំ2013នេះមានភាពល្អប្រសើរច្រើនជាងឆ្នាំ2012ជាពិសេសនៅដើមឆ្នាំ2013គឺមានភាពប្រសើរខ្លាំងដូច្នេះហើយធ្វើឲ្យអ្នកប្រកបរបរផ្នែកវិស័យនេះក៏ដូចជាអ្នកវិនិយោគនិងជាម្ចាស់អចលនទ្រព្យទាំងអស់សុទ្ធតែមានការជឿជាក់លើវិស័យមួយនេះនៅក្នុងប្រទេសកម្ពុជាចាប់ផ្ដើមងើបឡើងវិញបន្ទាប់ពីវិបត្តិសេដ្ឋកិច្ច